បានលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់យោធាជើងទឹករបស់ប្រទេសថៃប្រកាសត្រៀមធ្វើសមយុទ្ធនៅលើកោះគុតទាំងថ្មើរជើងនិងលើសមុទ្រដោយអះអាងថាដើម្បីការពារកោះគុតនិងអធិបតេយ្យភាពជាតិអ្នកខ្លះមើលកម្ពុជាយល់ថាការធ្វើសមយុទ្ធរបស់ភាគីថៃហាក់មានចេតនាយកអំណាចយោធាមកគំរាមកំហែងកម្ពុជាមិនឲ្យទាមទារកោះគុតនិងអធិបតេយ្យភាពដែនសមុទ្រនៅក្នុងតំបន់ដែលអះអាងថាត្រួតស៊ីគ្នាបានលោកសេចក្តីបណ្ឌិតរីកាព័ត៌មាននេះដូចតទៅកងទ័ពជើងទឹកថៃរួមមានអង្គភាពប្រយុទ្ធតាមផ្លូវអាកាសកងឆ្មាំសមុទ្រអង្គភាពប្របត្តិការកោះគុតនិងកងទ័ពជើងទឹកភូមិភាគទី1គ្រោងនឹងធ្វើសមយុទ្ធយោធារួមគ្នាជាលក្ខណៈទ្រង់ទ្រាយធំប្រចាំឆ្នាំដែលមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែធ្នូខាងមុខនេះបើតាមការអះអាងរបស់អ្នកនាំពាក្យនៃកងទ័ពជើងទឹកថៃលោកផាសុគ្រីវិលៃឡាបានលើកឡើងកាលពីថ្ងៃទី19ខែវិច្ឆិកាការបង្ហាញសាច់ដុំយោធារបស់ថៃលើកនេះបានកំណត់យកទីតាំងកោះគុតនិងដែនសមុទ្រនៅជុំវិញមកធ្វើជាទីតាំងវឹកហាត់ដោយមានទាំងការធ្វើគូចរនាវាចម្បាំងនៅលើដែនសមុទ្រការហោះហើររបស់យន្តហោះចម្បាំងនៅលើអាកាសនិងការវឹកវើនប្រព័ន្ធការពារនៅលើកោះគុតទោះយ៉ាងណាក្តីមន្ត្រីជាន់ខ្ពស់យោធាថៃលោកផាសុគ្រីវិលៃឡាអះអាងថាការធ្វើសមយុទ្ធនេះមិនមែនធ្វើឡើងដើម្បីបង្ហាញសេណារីយ៉ូអ្វីមួយនោះឡើយក្រៅពីការវឹកហាត់ដែលកងកម្លាំងយោធាជើងទឹកថៃដែលប្រចាំការនិងយាមល្បាតនៅលើកោះគុតធ្លាប់ធ្វើជារៀងរាល់ឆ្នាំអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិប្រចាំនៅមណ្ឌលខេត្តសៀមរាបលោកអ៊ុំសំអានប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី20វិច្ឆិកាថាការធ្វើសមយុទ្ធរបស់កងទ័ពជើងទឹកថៃនៅចុងឆ្នាំនេះគឺជារូបភាពគំរាមកំហែងមកលើកម្ពុជានៅមុនកិច្ចចរចាក្នុងតំបន់ដែលអះអាងថាត្រួតស៊ីគ្នាលោកអ៊ុំសំអាតបារម្ភថាស្ថិតក្នុងកលតិសៈដែលភាគីថៃកំពុងបង្កើតឥទ្ធិពលផ្នែកសេដ្ឋកិច្ចនិងយោធានៅលើកោះគុតខណៈមេដឹកនាំកម្ពុជាបែរជារក្សាភាពស្ងៀមស្ងាត់បែបនេះនោះនឹងធ្វើឲ្យកម្ពុជាកាន់តែបាត់បង់ឥទ្ធិពលក្នុងការចរចាពាក់ព័ន្ធនឹងតំបន់ដែលអះអាងថាត្រួតស៊ីគ្នានិងការទាមទារកោះគុតពីថៃមកវិញដូច្នេះសម្បានផ្សេងគ្នាអញ្ចឹងជំរុញចុងក្រោយខ្ញុំយល់ថាមានតែប្រឹងទៅតាមការអន្តរជាតិទេទើបអាចដោះស្រាយបញ្ហាជំនួសនឹងបានហើយកម្ពុជាបើសិនជាមិនប្រឹងទៅតាមការអន្តរជាតិទេគ្រាន់តែចរចាទ្វេភាគីប្រកាសជាកម្ពុជានឹងបាត់បង់កោះគុតហើយអាចនឹងបាត់បង់ដែនសមុទ្រដែលទួលទីគ្នានឹងពាក់កណ្ដាលទៀតលោកអ៊ុំសំអាតអះអាងទៀតថាយោងតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907បារាំងបានកំណត់ព្រំដែនសមុទ្រថាត្រូវយកចំណុចខ្ពស់បំផុតនៃកោះគុតជាគោលដែលធ្វើឲ្យកម្ពុជាត្រូវទទួលបានដីមួយផ្នែកធំនៃកោះនេះឬស្មើនឹង 2/3 នៃកោះគុតទាំងមូលរីឯភាគីថៃទទួលបានដី 1/3 នៃកោះនោះហើយប្រសិនបើថៃនៅតែគ្រប់គ្រងកោះគុតប្រាច់មុខនោះប្រៀបដូចជាថៃបំពេញយកដែនសមុទ្រខ្មែរដែរព្រោះកោះគុតនេះគឺជាចំណុចសំខាន់ក្នុងការកំណត់ព្រំដែនតំបន់ត្រួតស៊ីគ្នាទោះជាបែបនេះក្តីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិថៃលោកភូមិធម្មវេឆាយាឆៃនិងនាយករដ្ឋមន្ត្រីថៃអ្នកស្រីផែថងថាមស៊ីនវ័តបានអះអាងថាការចរចាលើអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ជាមួយនឹងកម្ពុជានឹងមិនរួមបញ្ចូលកោះគុតនោះឡើយជាមួយគ្នានេះកាលពីថ្ងៃទី15ខែវិច្ឆិកាលោកភូមិធម្មវេឆាយាឆៃបានលើកឡើងថាភាគីកម្ពុជានិងថៃត្រូវតែអនុលោមទៅតាមអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ស្ដីអំពីការអភិវឌ្ឍរួមគ្នាសម្រាប់វិស័យធនធានធម្មពលហៅកាត់ថា OCA ប៉ុណ្ណោះដើម្បីឈានដល់កិច្ចព្រមព្រៀងដោយសន្តិវិធីបើមិនដូច្នេះទេនឹងមានសង្គ្រាមប្រះប្រាស់អាវុធប្រឆាំងគ្នាទៅវិញទៅមកដែលកើតឡើងពីឆន្ទៈការពារបូរណភាពទឹកដីរបស់យោធាមន្ត្រីរាជការនិងប្រជាពលរដ្ឋថៃវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនលោកឡាំជានិងអ្នកនាំពាក្យក្រសួងការបរទេសលោកជុំសុននារីដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី20ខែវិច្ឆិកានាយករដ្ឋមន្ត្រីថៃអ្នកស្រីផែថងថានស៊ីនវ័តបានអះអាងប្រាប់សារព័ត៌មានថៃថានៅក្នុងជំនួបទ្វេភាគីជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក្នុងអំឡុងកិច្ចប្រជុំនៅប្រទេសចិនកាលពីថ្ងៃទី8ខែវិច្ឆិកាលោកហ៊ុនម៉ាណែតបានលើកឡើងថាកម្ពុជាមិនមានបញ្ហានឹងរឿងកោះគុតនោះទេហើយកម្ពុជានឹងជួយដល់ថៃប្រសិនបើត្រូវការសហការពីកម្ពុជាក្នុងកិច្ចព្រមព្រៀងអនុស្សរណៈយោគយល់គ្នាហៅកាត់ថា MOU
ជុំវិញរឿងនេះអ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីជំរុញឲ្យរដ្ឋាភិបាលបង្ហាញគោលជំហរច្បាស់លាស់ទៅកាន់ប្រជាពលរដ្ឋនៅក្នុងបញ្ហាកោះកុតនិងតំបន់ដែលហាងថាត្រួតស៊ីគ្នាលោកសេងវ៉ាន់លីបន្តថារដ្ឋាភិបាលកម្ពុជាគួរតែដកខ្លួនចេញពីអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ស្ដីអំពីការអភិវឌ្ឍរួមគ្នាសម្រាប់វិស័យធនធានធម្មពលហៅកាត់ថា OCA ជាមួយនឹងថៃព្រោះកម្ពុជាគ្មានឥទ្ធិពលក្នុងការចរចាជុំវិញបញ្ហាដែនសមុទ្រនោះទេដោយសារតុល្យភាពអំណាចរបស់កម្ពុជានៅមានកម្រិតដែលធ្វើឲ្យកម្ពុជាបាត់បង់ផលប្រយោជន៍ជាច្រើនយើងដើម្បីខ្មិចបង្ការចំនួនហើយនឹងបង្កឲ្យភាពស្អប់ខ្ពើមជាតិសាសន៍រវាងប្រទេសទាំងពីរហ្នឹងគួរតែរុញអាករណីហ្នឹងទៅតុលាការអន្តរជាតិកុំបង្អង់យូរខ្ញុំគិតថាការរក្សាស្ងៀមស្ងាត់វាមិនដល់ផលវិជ្ជមានដល់កម្ពុជាទេវានឹងកាន់តែជំរុញឲ្យប្រជាពលរដ្ឋកម្ពុជាមានមន្ទិលពាក់ព័ន្ធនឹងការលើកឡើងកន្លងមកដែលថារដ្ឋាភិបាលភ្នំពេញហ្នឹងបានខុបខិតជាមួយនឹងប្រកលថាក់ស៊ីនដើម្បីអាចនឹងលះបង់ដែនអធិបតេយ្យមួយចំនួនជាថ្នូរនឹងការរក្សាឬក៏បន្តក្របខ័ណ្ឌអំណាចថៃបានចូលការកាប់កោះគុតនិងផ្នែកដែនសមុទ្រខ្មែរនៅតំបន់ដែលអះអាងថាត្រួតស៊ីគ្នាឬហៅកាត់ថា OCA គឺបន្ទាប់ពីរដ្ឋាភិបាលអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបានចុះកិច្ចព្រមព្រៀងតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982ជាមួយនឹងប្រទេសវៀតណាមអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានចោទថាការដែលរដ្ឋាភិបាលសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជានិងលោកហ៊ុនសែនចុះកិច្ចព្រមព្រៀងតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982ជាមួយនឹងវៀតណាមនឹងការធ្វើឲ្យរាល់សន្ធិសញ្ញាខុសច្បាប់នានាកាលពីសម័យនោះរស់ឡើងវិញតាមរយៈការធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ធ្វើឲ្យកម្ពុជាបាត់បង់អធិបតេយ្យភាពលើកោះគុតនិងដែនសមុទ្រខ្មែរប្រមាណ 30,000 គីឡូម៉ែត្រការ៉េបច្ចុប្បន្នរដ្ឋាភិបាលថៃបានតាំងមូលដ្ឋានយោធានិងរដ្ឋបាលនៅលើកោះគុតនេះដោយមានប្រជាពលរដ្ឋថៃរស់នៅប្រមាណជាង 2,000 នាក់និងមានភ្ញៀវទេសចរទៅកំសាន្តក្នុងមួយឆ្នាំជាង 300,000 នាក់ជាមួយគ្នានេះក្រសួងស្ថាប័នរបស់ថៃកំពុងបង្កើនយុទ្ធនាការដឹកនាំសិស្សនិស្សិតនិងប្រជាពលរដ្ឋថៃទៅទស្សនកិច្ចនៅលើកោះគុតនិងបង្កើនគោលនយោបាយដើម្បីជំរុញកំណើនភ្ញៀវទេសចរបង្កើនសេវាទូរស័ព្ទនិងការបង្កើតជើងហោះហើរទៅកាន់កោះនេះទៀតផងតំបន់ដែលភាគីថៃអះអាងថាជាតំបន់ត្រួតស៊ីគ្នានេះអាចមានកំណត់ព្រេងនិងអូស្មန်ដែលមានតម្លៃយ៉ាងហោចណាស់300,000,000 ដុល្លារខ្ញុំបាទសេកបណ្ឌិត